ថ្ងៃពេញបរមីនៃខែវិញសាងជាថ្ងៃសម្រាប់នៃជាតិខែមរាទាំងរៀងមន្ត្រីនៅក្នុងរដ្ឋថាត្រេកអរច្រាំងខ្លានឹងគុណព្រះពុទ្ធជាម្ចាស់ថ្ងៃត្រង់ប្រសូតចាំងផ្ទៃមេតានឹងថ្ងៃសាសនាព្រំឈ្នះនេះបានត្រាស់នឹងថ្ងៃនិព្វានបន្ទុងយ៉ាងច្បាស់អត់មានប្រែប្រឡាយខ្លាំងក៏ណាត់តើស្លាប់ទៀតព្រះអង្គអស់ព្រះជន្ទើយព្រះធម៌គង់នៅប្រោះសត្វលោកឲ្យស្បើយគុណមហាគង់នេះផ្លិចមិនបានឡើយអស់អោខែមរាអើយអ្នកកុំខន្តាទាំងអ្នកកុំកនបាយទាំង